chơi cứ cho ông người nhiều đây và cả một to cái chấm đặc ca để tệ thì sẽ đặc ca sẽ đập sẽ đẩy thành ca rồi bỏ đàn một đằng đập vào vini hay tam cả vị phía để bàn thừa được mình cứ dừng một to người ca sẽ đập đầm mình đang đọc lại bên đi một chùm nữ vận tài đời miền ca phải pru vận tích đời vận miền thamay đại phát đạo đời nhận về chạy cái tế khang sát tu bàn bằng hành tha là tập hiệp nông ca sát đập thay thay ca đầm mình đang đọc lại bên đi chùm một u sầu rất đại phương thay thay ca pi chùm ngay ពីប្រទេសបារាំងតាមប្រព័ន្ធវីដេអូខនហ្វរិនហ្នឹងគឺអាចធ្វើបានដូច្នេះការដែលព្រឹកមិញថាយើងកម្មវិធីដំណើរការសកម្មការបន្តត្រូវស្ដាប់ប្តីថ្លែងការដើមម្ដងរបស់នេះឈ្មោះជុំនៅនោះគឺយើងធ្វើការពន្យាពេលគឺទៅធ្វើក្រោយស្ដាប់ប្តីថ្លែងការរបស់ដើមម្ដងរដ្ឋប្រវិនីឈ្មោះអ៊ូសៅរិតដែលត្រូវធ្វើពីចម្ងាយតាមម៉ោងកំណត់គឺយើងចាប់ផ្ដើមពេលម៉ោង1កន្លះនេះឥឡូវនេះយើងចាប់ផ្ដើមធ្វើការស្ដាប់នៅសេចក្តីថ្លែងការណ៍របស់ដើមរដ្ឋរនីអ៊ូសៅរិតតាមប្រព័ន្ធវីដេអូខនហ្វរិនហើយផ្នែកខាងបច្ចេកទេសសូមធ្វើការរៀបចំនៅប្រព័ន្ធនេះដើម្បីឲ្យដំណើរការហើយរំលឹកឡើងវិញអ៊ូសៅរិតនេះគឺជាមេតាវីមានមេតាវីតំណាងដើមម្ដងរបស់នេះក្រុម4បាទសួស្តីលោកអ៊ូសៅរិតញាបសួរលោកអធិរាជតើលោកឈ្មោះអ៊ូសៅរិតអញ្ចឹងពិតមែនដែរឬទេបាទលោកអ៊ូសៅរិតតើលោកមានអាយុប៉ុន្មានឆ្នាំហើយ53 ans et 54 ans au mois d'octobre de cette année ខ្ញុំអាយុ53ឆ្នាំហើយនឹងមានអាយុ54ឆ្នាំនៅខែតុលាឆ្នាំនេះតើលោកមានសញ្ជាតិអ្វីដែរខ្ញុំសញ្ជាតិបារាំងលោកអ៊ូសៅរិតតើលោកមានសញ្ជាតិអ្វីអ៊ូសៅរិត quelle est votre nationalité Monsieur le président j'ai la nationalité française លោកប្រធានខ្ញុំមានសញ្ជាតិបារាំងតើទីកន្លែងកំណើតរបស់លោកនៅទីកន្លែងណា Je suis né dans la province de Kampong Cham លោកប្រធានខ្ញុំកើតនៅខេត្តកំពង់ចាមតើទីលំនៅឋានប
ច្ចុប្បន្នរបស់លោកនៅទីកន្លែងណាហើយលោកប្រកបមុខរបររកស៊ីអ្វីសប្ដងថ្ងៃនេះ J'habite 50. ចម្លើយខ្ញុំរស់នៅផ្ទះលេខ50 78300ផ្លូវវ៉ាងសង់វ៉ាន់ហ្គាplaisir លេខកូដ78370សង្កាត់ plaisir ប្រទេសបារាំងមុខរបររបស់ខ្ញុំខ្ញុំជាប្រធានជានាយកប្រធាននៃបណ្ដាញខាងអចលនវត្ថុ1នៅចន្លោះឆ្នាំខែមេសាឆ្នាំ1975រហូតដល់ថ្ងៃទី7មករាឆ្នាំ79តើលោករស់នៅទីកន្លែងណាJ'étais en France. ចម្លើយខ្ញុំបានរស់នៅប្រទេសបារាំងតើឪពុករបស់លោកឪពុកបង្កើតរបស់លោកគាត់ឈ្មោះអ្វីហើយសប្ដងថ្ងៃនេះគាត់នៅរស់ឬក៏គាត់ទទួលមរណភាពហើយ Mon père s'appelait Ou Kim Sa. ចម្លើយឪពុករបស់ខ្ញុំឈ្មោះអ៊ូគីមសាគាត់បានទទួលមរណភាពនៅឆ្នាំ1972 ចុះម្ដាយរបស់លោកគាត់ឈ្មោះអ្វីហើយសប្ដងថ្ងៃនេះគាត់នៅរស់ឬក៏គាត់ទទួលមរណភាពហើយ Ma mère s'appelle ចម្លើយម្ដាយរបស់ខ្ញុំឈ្មោះណៃស៊ីធូនីហើយគាត់ស្លាប់នៅប្រទេសខ្មែរខ្ញុំមិនដឹងថាគាត់ស្លាប់នៅកន្លែងណាហើយដឹងថាមិនដឹងស្លាប់នៅឆ្នាំណាដែរលោកអ៊ូសាវរិតតើលោកមានបងប្អូនបង្កើតប៉ុន្មានអ្នកJ'ai deux frères et deux sœurs. ចម្លើយខ្ញុំមានបងប្អូនប្រុសពីរហើយនិងបងប្អូនស្រីពីរនាក់ Décédé au Cambodge. ចូលលោករៀបរាប់ឈ្មោះបងប្អូនប្រុសទាំងពីររបស់ខ្ញុំបានស្លាប់នៅប្រទេសកម្ពុជាចូលលោករៀបរាប់ប្រុសរបស់ខ្ញុំ Le deuxième c'est une sœur qui s'appelle Ou Chan. បងទី2គឺបងស្រីឈ្មោះ qui vit en France ou Shoma ហើយគាត់រស់នៅក្នុងប្រទេសបារាំងប្អូនប្រុសទី3 entre 1975 បានស្លាប់នៅប្រទេសកម្ពុជាដែរក្នុងឆ្នាំ1975និងឆ្នាំ1979ប្អូនស្រីមួយឈ្មោះអ៊ូណាក់បេតក៏រស់នៅប្រទេសបារាំងឥឡូវនេះអង្គជំរះដល់វេទិកាទៅមេធាវីអ្នកតំណាងដើមម្ដងរដ្ឋបាលក្រម4ដើម្បីមេធាវីឡើងធ្វើថ្លែងថ្លែងការដោយសង្ខេបបង្ហាញអំពីអត្តសញ្ញាណរបស់ដើមម្ដងរដ្ឋបាលនីអ៊ូសៅរិតហេតុដែលនាំឲ្យឧសរិទ្ធបានតាំងខ្លួនជាដើមម្ដងរដ្ឋបព្វវិនីនៅក្នុងរឿងក្តីនេះទំនាក់ទំនងនៃការប្តឹងទាមទារសំណងរបស់ដើមម្ដងរដ្ឋបព្វវិនីឧសរិទ្ធទៅនឹងបទអក្រិតដែលចាប់ប្រកាន់ទៅលើជនជាប់ចោតឈ្មោះកាំងកិច្ចអ៊ីវហៅដូចពាក់ព័ន្ធទៅនឹងអង្គហេតុនៃមន្ទីរសន្តិសុខស21ក្នុងអំឡុងពេលកម្ពុជាប្រជាធិបតេយ្យចាប់ពីថ្ងៃទី7ខែមេសា1975រហូតដល់ថ្ងៃទី6ខែមករាឆ្នាំ1979និងភស្តុតាងនានាដែលមានដើម្បីគ្រប់គ្រងដល់ការប្តឹងទាមទារសំណងរបស់ដើមម្ដងរដ្ឋប្រវេនីឈ្មោះអ៊ូសៅរិទ្ធសូមអញ្ជើញ
បាទសូមអរគុណនឹងជំរាបសូមគោរពលោកប្រធានអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាលោកស្រីចៅក្រមនៅក្នុងប្រឹក្សាអង្គជំនុំជម្រះជាទីគោរពនឹងសូមគោរពអង្គសាវនាការជាទីគោរពនៅក្នុងរឿងក្តីនេះគឺកូនក្តីខ្ញុំបាទនាពេលនេះឈ្មោះលោកគូសាវរិទ្ធដែលបានថ្លែងតាមប្រព័ន្ធវីដេអូលីងពីប្រទេសបារាំងជូនលោកប្រធានអំអាញ់មិញខ្ញុំបាទគ្រាន់តែលើកឡើងថានឹងកញ្ញាមួយដែលអង្គុយជាប់នៅនឹងគាត់ឈ្មោះ Jessica ដែលលោកប្រធានក៏បានទទួលស្គាល់ទៅតាមផ្លូវច្បាប់ក្នុងការចូលស្ដាប់និងអមគុណព្រះខ្ញុំបាទរួចហើយដែលជាបងបង្កើតរបស់លោកអ៊ូវិនឌីខ្ញុំបាទសូមអនុញ្ញាតលោកប្រធានជូនឯកសារជារូបភាពចំនួន4ទំព័រនឹងជូនទៅភិក្ខុសហប្រញ្ញាផងនឹងខាងលោកមេធាវីខាងការពីផងដោយក្នុងនេះរូបទី1គឺជារូបថតរបស់ឈ្មោះវិនឌីដែលជាជនរងគ្រោះដែលបានទទួលមរណភាពនៅមន្ទីរស-21ឬគុកទួលស្លែងហើយសូមអនុញ្ញាតដាក់បញ្ចាំងជាវីដេអូអសុំទោសសូមដាក់បញ្ចាំងជារូបភាពតែម្ដងសូមអនុញ្ញាតលោកប្រធានដើម្បីបញ្ជាក់ជូនបាទនៅអង្គការអនុញ្ញាតឲ្យមន្ត្រីតុលាការរៀបចំដាក់បញ្ចាំងនៅម៉ាស៊ីនស្លាយដើម្បីបង្ហាញរូបភាពនៅលើកញ្ចក់អេក្រង់ទូរទស្សន៍បាទសម្បត្តិសូមជាតកាសនេះផងដែរសូមជម្រាបជូនលោកប្រធាននិងលោកស្រីចៅក្រមជៀបថាឯកសារ4ទំព័រនេះដែលខ្ញុំបាទដាក់ជម្រាបជូនលោកប្រធាននិងភិក្ខីផងដែរនេះមិនទាន់មានចុះលេខ ERN នោះទេដោយសារនៅក្នុងសំណុំរឿងដើមខ្ញុំបាទរកមិនបានឃើញដូច្នេះខ្ញុំបាទសូមអនុញ្ញាតលោកប្រធានទទួលយកឯកសារនេះដាក់បញ្ចូលទៅក្នុងសំណុំរឿងតែម្ដងផងទាំង4ទំព័រនេះគឺទី1រូបភាពលោកអ៊ូវិនឌីដែលបានទទួលមរណភាពហើយនេះទី1សូមដាក់ទី2រូបទី2នេះគឺរូបថតកូនក្តីខ្ញុំបាទដែលកំពុងតែនិយាយនៅក្នុងទូរទស្សន៍វីដេអូជូនលោកប្រធានឈ្មោះលោកអ៊ូសាវរិទ្ធដែលនៅក្នុងនេះអត្តសញ្ញាណរបស់គាត់សរសេរជាភាសាបារាំងដាក់ឈ្មោះអ៊ូសាវរិទ្ធកើតនៅថ្ងៃទី1ខែ10ឆ្នាំ1955ដូចមានរូបក្នុងរូបភាពនេះស្រាប់បាទហើយរូបទី3អតំពួរទី3គឺជាបញ្ជីកំណើតឬយើងហៅថាសម្បត្តិកំណើតដែលសរសេរជាភាសាបារាំងផងដែររបស់លោកអ៊ូសាវរិទ្ធតែក្នុងនេះជាភាសាបារាំងខ្ញុំបាទក៏សូមឲ្យលោកប្រធានទទួលស្គាល់ផងដែរដែលមានឪពុកឈ្មោះអ៊ូកំសានម្ដាយឈ្មោះណៃស៊ីដូនីតែមានប្រថាប់ត្រាជាភាសាបារាំងនៅលើទំព័រនេះស្រាប់សូមអនុញ្ញាតបន្តទំព័រទី4ទំព័រទី4នេះដោយជាភាសាបារាំងខ្ញុំបាទគ្រាន់តែយល់ថាជាការរៀបរាប់បញ្យលអំពីឯកសារដូចជំរាបអំបញ្ញមិញនេះអញ្ចឹងខ្ញុំបាទសូមអនុញ្ញាតលោកប្រធានទទួលយកឯកសារទាំងអស់នេះដាក់ទៅក្នុងសំណុំរឿងហើយបន្តទៅទៀតខ្ញុំបាទសូមរៀបរាប់ដោយសង្ខេបតទៅជាមួយនឹងគុណក្រៃខ្ញុំបាទឈ្មោះអ៊ូសាវរិទ្ធដែលគាត់បានប្តឹងជប់មេធាវីតើមានការមតិយោបល់យ៉ាងម៉េចអំពីការស្នើសុំដាក់ឯកសាររូបថតនិងឯកសារសរុប4ទំព័ររបស់មេធាវីតំណាងឲ្យដើមម្ដងរដ្ឋវិនីនេះ
Je souhaiterais savoir, Monsieur le Président, puisque nous venons de voir une photo de Monsieur Oumbindi, que mon confrère puisse nous indiquer d'où provient cette photo. Métavi ban leung banghai neung ke som oy banghai ampi phiep dai aich chue chea ban da leu rup thot dai banghai ni. Métavi damnang oy da mon rom ni thom banghai pye pon chmuoy neung rup thot neung pye pon ta neung tanom reung tam neak tamnong rovieng phiek ki ដើមរារោនេះហើយនឹងរូបថតដែលអង្គថាជនក្នុងគ្រោះនេះនិយាយឲ្យបានលម្អិតដើម្បីមានមេតាវីតំណាងឲ្យមេតាវីការពារក្តីលោកមានការគិតគូរពិចារណាហើយនឹងសម្រេចធ្វើការកត់សម្គាល់នៅក្នុងបញ្ហាឯកសារដែលលោកស្នើសុំដាក់ចំពោះមុខអង្គជំរះនៅពេលនេះសូមអរគុណលោកប្រធានតាមពិតទៅរូបថតនេះមិនមែនជារូបថតដែលខ្ញុំបាទផ្ទាល់បានទៅរកឃើញនោះទេគឺជាឯកសារដែលកូនក្តីខ្ញុំបាទអ៊ូសាវរិទ្ធដែលគាត់អះអាងថាជាបងបង្កើតនិងគាត់ស្វែងរកបានដោយខ្លួនគាត់និងដាក់បញ្ជូនមកតែប៉ុណ្ណោះដូច្នេះបើនិយាយអំពីភាពជាក់លាក់ថាតើរូបនេះពិតទេថាមានតំណែងត្រូវជាសាច់ញាតិជាបងជាប្អូនជាមួយលោកអ៊ូសាវរិទ្ធខ្ញុំបាទសូមអនុញ្ញាតនៅពេលក្រោយដែលលោកអ៊ូសាវរិទ្ធមានឱកាសនឹងជម្រាបជូនដើម្បីឲ្យគាត់ជម្រាបជូនលោកប្រធានហើយខ្ញុំបាទក៏សូមជ្រាបឱកាសផងដែរថាបើសិនជាការទៀមទារោគផោះតាងពិតប្រកបថាតើរូបថតណាឈ្មោះណាពិតជាជនរងគ្រោះនៅក្នុងមន្ទីរស21ឬគុកទួលស្លែងជាប់ពាក់ព័ន្ធមែននោះដូច្នេះតលតែទាំងអស់ជនរងគ្រោះដែលបានស្លាប់មានរូបថតនិងអ្នកដែលរស់អាអាងនោះបង្ហាញដូចគ្នាហើយក៏ដូចជាជនជាប់ចោតដូចគ្នាដែរបង្ហាញទៅវិញទៅមកថាភាពតេតិននោះមានដូចគ្នាឬអត់ជឿយ៉ាងម៉េចធ្វើអិនសំទោសធ្វើ DNA ដែរឬទេដើម្បីឲ្យដឹងថាអ្នកដែលស្លាប់ជាបងជាប្អូនឬមិនមែននោះសូមឲ្យលោកប្រធានក៏ពិចារណានៅចំណុចនេះផងដែរមើលទៅមេតាវីការពារក្តីតើមានអ្វីក៏សម្គាល់អំពីឯកសារចំនួន4ទំព័រទាំងរូបថតផងនេះដែលមេតាវីតំណាងឲ្យដើមមរតកនេះបានស្នើសុំដាក់នៅចំពោះមុខអង្គជំរះដេញដោលនេះពេលនេះLa défense n'a pas d'objection, Monsieur le Président, à ce que ces documents soient produits au débat. Ma question tenait au fait que ces documents venaient à l'instant de nous être communiqués et que la défense souhaitait simplement avoir quelques précisions sur la provenance notamment du premier d'entre ces documents, c'est-à-dire de cette photo.ភាពដែលជឿជាក់បាននៃឯកសារទំព័រទី1អំពីប្រភពរបស់ឯកសារនោះរូបថតនោះដល់ឥឡូវយើងអង្គជំរះសម្រាប់ទទួលយកឯកសារនេះដាក់នៅក្នុងសំណុំរឿងហើយមេទវីតំណាងឲ្យដើមរឿងនេះសូមបន្តនៅសេចក្តីថ្លែងការណ៍ក្នុងការបញ្ជាក់ហេតុផលផ្សេងផ្សេងពាក់ព័ន្ធទៅនឹងដើមនឹងរដ្ឋបាលនេះតែជាកុក្តីរបស់លោកនៅក្នុងសំណុំរឿងករណីនេះសូមអរគុណលោកប្រធានខ្ញុំបាទសូមបន្ថែមបន្តិចទៀតនៅការសង្ខេបស្ដីអំពីប្រវត្តិតកិនរវាងកូនប្រុសខ្ញុំបាទអ៊ូសាវរិទ្ធនិងឈ្មោះអ៊ូវិនឌីដែលត្រូវជាប្អូនបង្កើតរបស់គាត់នៅក្នុងសំណុំរឿងដែលមានស្រាច់រួចមកហើយមានលេខឯកសារ DERN ជាភាសាខ្មែរ00 27 43 08ឬឯកសារលេខ EP/31.4 និយាយអំពីប្រវត្តិរូបសង្ខេបរបស់អ៊ូវិនឌីដែលត្រូវបានធ្វើនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យមានន័យថានៅពេលដែលចាប់ខ្លួនអង្គការរបស់ខ្មែរក្រហមឬយើងហៅថាពួកកម្ពុជាប្រជាធិបតេយ្យនោះនេះជាឯកសារ
ความตัวบางฮานอัมพีชมูอูเวนดีแต่ตัวบานจับพลุนมุนหนึ่งยกตัวทุกขีดให้กอมีนไอ้กษัตริย์จบโดยดักขนมสนองมือรุ่ยหายขนมบันดมไอ้กษัตริย์นี่เขียนมาสมมันรีจานไปเต้นบาดเลือกยกจอมแต่ชั่วโมงอุบันดีมวยมันมันนี่บรรทัดขนมบันดมไอ้กษัตริย์เมียนจับปีเลยโซนโซนมาพายปรำปีสายสับปีหกสับปรำตัวตัวหนึ่งเลยโซนโซนมาพายปรำปีสายสับใบดับบุญไอ้กษัตริย์ตรงนี้คือทัดนกนงไอ้กษัตริย์อีปีสลัดสามสับมุ้ยจอดบุญได้เมียนกาซีสงวะคณีจีมุ้ยหนึ่งชั่วโมงอูบันดีเมียนในถาครองนี้เมียนจอบสัดเยียดแต่งสัดเชียมบังการนั่งสัดเชียมจีสัดไทยระบอกกรมกุศลระบอกโลกอูสาวริดผ่องได้สมลูกปทินอนุญาตพิจารณาตามกรอยติดแต่ไอกษานี่บานได้โจทย์หายให้มาต่อติดนี้คือมาสมจุ่มเรียบท่านกนงไอกษาได้รีการระบอกชั่วโมงอูบันดีผ่องได้คือมาสมอนุญาตมันมีนเลยอีอันนั่นจะพูดบอกยมเทพบุตรบาทตัดตัวตอนมกปัตย์มีนกน้องสมน้องเรื่องให้ได้ขึ้นบาทโลกมันตอนเคยแต่อีอันเป็นรถดั่งดมนาคเนี้ยได้ขึ้นบาทโลกบางวีมันใจนกน้องเว็บไซต์หรือน้องเมลข่าวนุกจังมันตอนตัดเตี้ยนี้คือขึ้นบาทสมจมเรียบลูกบทที่หนึ่งองศาบรรณกาจีบถาตกลมบ้าหรือกาทเวติรุณกรรมแต่งลายตัวเลือกชั่วโมงอูบันดีได้จีบพระอุ่นมังการตัวบ่โลกอูสาวเด็ดคนไกลเขียนบาทนี่ตุ่มรอมหนึ่งตุ่มตูลมรณะเพียบหรือตะวันทุกขีดกล่าวการกรุบกรองตัวบ่โลกกลางเกิดเอวหาดุจในมันตีซอมาเผยมุ้ยขนมจำนวนตัวบ่การไปเจียบเจียตบตายนุคือมีตุกลำบากเวทเนียโรคไทยเหมือนบานหรือมันอาจกัดไทยบานท่าตกเวทีนี้ปนานตีแต่ฉะนั้นเนี่ยแต่เรารู้จิตสัจญีจิตบองจิตปอนคือโลกอุสาวรนี่ก็สมอ่อยองจุ่มนุ่มจุ่มแรกวิสมัยของตลาดการกัมพูชีช่วยโลกยุติท่อคือช่วยสายโลกกาปิดอัมพีเรื่องบองปอนมังการระบกตระบ้านเนี่ยดักน้อมจอนขปูในระบบกัมพูชีปีเตอร์ไตหนึ่งเนี่ยตัวกระตุกขปูผมพอดทางของนู้ได้มีโลกกังกิจเอวหาดุจได้จีบทีนมันตีซอมมาเผยมุ้ยจีเนี่ยตัวของตะพอนุสมัยโลกทีนสไฟโลกยุติทว่าหนึ่งโลกกาปิดอัมพีมูลแฮดในกาสำลับอูบันดีหนึ่งสัชเชียมระบอบโลกอูซาวด์นองเปิลบรรดาตัดเตียนนี่แฮนนี่สมบัติบรรดาตัดเตียนหนึ่งสมัยโลกทีนอนุญาตไอโลกอูซาวด์เพื่อสกัดไทยการิบรอบอัมพีประวัติเรื่องต่อเติมบัตรสมกุลโลกอุสารดโจโลกเพื่อแสดงทลายการเรียบรอบจุนละองสำนักกาอัมปีเรื่องให้อัมปีจำเนตจำนงแต่นังบดอกรดได้จอบประกันแต่เลยจนจบเจ้าชั่วโมงกังกิเอวหักดุจได้บานเพื่อออยปักปอลจมพูรูปโลกขนองลงปิลกัมพูชีปิจิตรปไตยกระโดจีขนองลงปิลในกาบังเกิดนังปฏิบัติกาในบันทีสันสกซอมาเพย์มุ้ยติกรมพลุ่มปิ้งจับปิดไงตีดอกผมเปิลไข่เมษาชั่มเจตพรัมมาโฮดดอลไงจีบมุ้ยไข่แมกราชนำเจตผมบุ้นได้นอมออยลูกสมรัยจัดตั้งคลุนจะเดิมมาดังรับประเวณีมาดังเตรียมเตรียมสำนองหนึ่งรีบรอบอมปีสถานอภิเชษณกรรมได้เมียนจุบุลูกโดยเจี๊ยการคอยขาดในคางเรียงกายสมรัยหรือพลอยจัดนังเจี๊ยพอลปีบะได้พตอลจุบุคลุนลูกเฮยหนึ่งกัดเมียนปัดประกัดเราหดดอกปีปัจจุบันสมอัญเชิญโดยสมัยโลกปฏิเทียนหนึ่งเราหดดอกปีปัจจุบัน
Madame et Messieurs les juges, je souhaite m'exprimer en français, car ayant quitté le Cambodge en 1973, à l'âge de 18 ans, je crains de ne pouvoir commettre de vols et de trahisons. Est-ce que j'ai votre autorisation, Monsieur le Président? Ta lok prathean ananyat oy khnyom riep roap chea phesa barang dai ru te ong chum reah ananyat. Bien entendu. Je vous remercie. Amdang roap prathean som okun lok prathean. J'aurais pu penser que de par mon activité professionnelle qui m'amène à parler en public, je n'éprouverai pas de difficulté à m'exprimer aujourd'hui. Cependant, je nourris tant d'attentes dans ce procès que je me sens particulièrement très ému aujourd'hui. Monsieur le Président, il est de mon frère. Qu'est-ce qu'il représente pour moi? Quelle relation particulière nous avions? Et pourquoi il me manque? Qui était mon frère? Il était diplômé de l'ENA, l'École nationale d'administration de Phnom. Il était promu à une brigade. Et à 31 ans, en 1964, il était fonctionnaire au ministère des Affaires étrangères. Il était détaché auprès du cabinet du Premier ministre, M. Mon frère était marié et trois enfants. C'est sa disparition parce que quand je revois encore son excellence l'ambassadeur du Royaume du Cambodge à Paris, nous discutions souvent de mon frère, car ils étaient ensemble sur les bancs de l'École nationale d'administration. Et c'est mon frère qui venait me chercher tous les matins pour aller au travail. Qu'est-ce qui représente pour moi, monsieur? C'était un frère, comme beaucoup de frères aimeraient en avoir. Il était brillant, il était séducteur, de ses amis, de ses collègues. C'était un modèle pour moi. Je voulais lui ressembler. Hai khnyom mien motanaphiep na dai ban kaet chea bong robos oun khnyom nu ta yeung mien tumneak tumnong cheak sdai nang pises yang maich doy da khnyom ban chomriep ong samnaka mun nang bantech kambai mai ni il était l'aîné yeung chea et moi j'étais le bon jamin 5 ruk nou knong kruosa hai kwat keu chea bong ke bomphot. Ce qui paraissait beaucoup. Mais nous avions un regard suffisant.
Khnyom mien phiep rik rie na dai ru nou chmuoy bong robos khnyom. Hat avai ban che nak khnyom nak bong robos khnyom. 18h. Nou knong chnam 1973. Nou ayu 18 chnam khnyom trou teu prateh barang dambei banto ka saksa robos khnyom. Hai nou knong vei nou គឺ ជា វ័យ ដែល មាន ទំនាក់ ទំនង នឹង ញាតិ លោហិត ដែល យើង ចង់ កើត មាន ឡើង ហើយ ទំនាក់ ទំនង នៅ ពេល នោះ មាន ភាព ចិត្ត ស្និទ្ធ ណា ហើយ នៅ ក្នុង ជីវិត របស់ ខ្ញុំ រហូត មក ខ្ញុំ តែង តែ នឹក គាត់ ជានិច្ច ហើយ នៅ ថ្ងៃ នេះ ផង ដែរ de tous les instants que j'ai passé avec mon frère ខ្ញុំ នៅ តែ នឹក ឃើញ ហើយ នឹង នឹក គាត់ គ្រប់ ពេល វេលា គ្រប់ វិនាទី ទាំង អស់ ហើយ មក ដល់ ថ្ងៃ ទី 17 ខែ មេសា ឆ្នាំ 1975 ខ្ញុំ បាន នៅ រស់ នៅ ក្នុង ភាព តក់ ស្លុត អំពី ជោគ វាសនា ដែល ឯង កើត មាន ចំពោះ បង ខ្ញុំ នៅ ចុង ឆ្នាំ 1979 ខ្ញុំ បាន ឃើញ ឈ្មោះ របស់ គាត់ ដែល មាន សរសេរ នៅ ក្នុង បញ្ជី អ្នក ទោះ ដែល ត្រូវ បាន គេ ចាប់ ខ្លួន ចូល ស 21 តាំង ពី ពេល នោះ មក មក ទល់ បច្ចុប្បន្ន គឺ ខ្ញុំ មាន ការ ចាប់ អារម្មណ៍ និង ចង់ ចាំ ទៅ លើ ថ្ងៃ ខែ នោះ គឺ ថ្ងៃ ទី 13 ខែ កុម្ភៈ ឆ្នាំ 1976 ហើយ វា នៅ ចង់ ចាំ ក្នុង អារម្មណ៍ របស់ ខ្ញុំ ជានិច្ច ហើយ ខ្ញុំ មាន ការ ចោទ សួរ ទៅ លើ សំណួរ ទាំង ឡាយ ដែល ពាក់ ព័ន្ធ ទៅ នឹង គាត់ គឺ ថ្ងៃ នោះ ហើយ ដែល ជា ថ្ងៃ ដែល គាត់ ត្រូវ បាន គេ ចុះ ឈ្មោះ ចូល ទៅ ក្នុង មន្ទីរ ស 21 ខែ មករា ឆ្នាំ 1976 ដែល គាត់ ត្រូវ បាន គេ កំទេច ចោល ដូច្នេះ តាំង ពី ពេល នោះ មក រយៈ ពេល 30 ឆ្នាំ ហើយ ខ្ញុំ បាន គិត និង នឹក ឃើញ រូប គាត់ ជា រៀង រាល់ ថ្ងៃ 30 ឆ្នាំ à penser à ce qui s'est passé ថ្ងៃ 2020 ថ្ងៃ យប់ ហើយ ដែល ខ្ញុំ គិត ថា តើ មាន អ្វី កើត ឡើង នៅ ក្នុង របង ជញ្ជាំង មន្ទីរ ស 21 ចំពោះ រូប គាត់ ការ ឈឺ ចាប់ ទុក្ខ សោក របស់ ខ្ញុំ នៅ ក្នុង ថ្ងៃ នេះ គឺ ពិត ជា ពាក់ ព័ន្ធ ហើយ កើត ឡើង ចេញ អំពី ការ សម្លាប់ ប្រពន្ធ របស់ ខ្ញុំ ផង ដែរ និង កូន របស់ កូន ស្រី របស់ គាត់ បង កូន បង ស្រី របស់ ខ្ញុំ ពីរ រូប នោះ នៅ ក្នុង ប្រទេស បារាំង sans faire part de leur ressenti ហើយ ខ្ញុំ មិន អាច ជម្រាប អង្គ សវនការ អំពី អារម្មណ៍ របស់ បង ខ្ញុំ ទាំង ពីរ នោះ ទេ លោក ប្រធាន លោក ស្រុក ស្រី ចៅ ក្រម ជា ទី គោរព ខ្ញុំ ចង់ អាន នៅ ប្រយោគ 2 ប្រយោគ 3 ប្រយោគ ដែល សរសេរ ឡើង ដោយ ក្មួយ ស្រី របស់ ខ្ញុំ ហើយ ក្មួយ ស្រី របស់ ខ្ញុំ មាន បំណង ក្នុង ការ ជម្រាប អង្គ សវនការ ខ្ញុំ សូម ដក ស្រង់ សម្ដី នោះ Je m'appelle Ukamela ឈ្មោះ របស់ ខ្ញុំ Ukamela ឪពុក របស់ ខ្ញុំ Owendy est l'une des nombreuses victimes de S21 គឺ ជា ជន រង គ្រោះ មួយ រូប នៅ ក្នុង ចំណោម ជន រង គ្រោះ នៅ មន្ទីរ ស 21 ខ្ញុំ មាន អាយុ 4 ឆ្នាំ Lorsque mon père នៅ ពេល ដែល ឪពុក របស់ ខ្ញុំ ត្រូវ បាន គេ ចាប់ ខ្លួន ធ្វើ ទារុណ កម្ម ហើយ ក្រោយ មក សម្លាប់ ចោល À 4 ans j'étais trop jeune នៅ វ័យ 4 ឆ្នាំ នោះ គឺ ខ្ញុំ នៅ ក្មេង ណាស់ ដែល ដឹង អំពី ភាព សាហាវ យង់ ខ្នង ដែល ឪពុក របស់ ខ្ញុំ ប្រហែល ជា ត្រូវ បាន រង គ្រោះ នៅ ពេល ដែល ខ្ញុំ មាន អាយុ 4 ឆ្នាំ ខ្ញុំ ពិត ជា ក្មេង មែនតើន ក្នុង ការ យល់ ដឹង ថា គាត់ បាន ចាក់ ចេញ ឆ្ងាយ ពី រូប ខ្ញុំ à 4 ans នៅ ពេល ដែល ខ្ញុំ មាន អាយុ 4 ឆ្នាំ ខ្ញុំ ក៏ នៅ កុមារ ភាព ហើយ នៅ មាន ភាព វ័យ ក្មេង ក្នុង ការ យល់ និង ដឹង អំពី វិសាល ភាព នៃ ការ ពុំ មាន ឪពុក ក្នុង ជីវិត អនាគត របស់ ខ្ញុំ a cruellement marqué ma jeunesse
vật miền robot quạt thưa ở miền sơn nhà su nơi nông khu bạc nằm trên nền hơi thưa ở nhóm bát băng trong nội nơi nông dụ vẹt phiệp robot của nhóm hơi nhóm miền ở cục nơi cho các bài của nhóm nơi nông hạt cà thông thông đại cà miền trong buộc nhóm cứ việc ban thưa ở nhóm chọc chập khi nhóm trong ai rụt quạt một nơi kia khi nhóm ca bìa khi nhóm nơi bếp đặt nhóm trở cả ca bìa rồi bỏ quạt khi nhóm trong to là vầy cực bạp dàng đầm bây ai quạt dù hồi nâng trong khương Việt Nam rồi bỏ quạt nơi bếp đặt nhóm bằng chọc thân ạ vì chia lại được bậc nhóm hay là bé đặc nhóm tự tu chỗ chơi nơi cái nông cả sạch xa nơi tự tu ban cả nghiền lược đồng bộ khi nhóm bất chia trong chấm riệp tự đò rút lục ở bục âm pi bạc rì nhà bạn rư co vì xa lập hiệp đại con trời rồi bọc quát nâng con pro rồi bọc quát nơi chìm mùi khi nhóm bất chia trong thay ông nọ quân tự đò ở bục rồi bọc khi nhom đại quạt ban bằng cát khi nhom chia sợi dây mười rúc mọc từ sập ngày dùng tam tầm đây robot tu mình robot khi nhom ở bốc robot khi nhom cứ chia bục côn mười rúc đo bập bì hỏi khi nhom mình ai vô khơi thả nôn na mình nhẹ quạt miền phía giang xa ha dùng con nòng bàn chọn dùng chỉ vứt ở bọc bọc cô đòn o rụng nụ tì ni dây ở nghề tới tha tá bọc cô na đại quạt bàn chọn dùng chỉ vứt ở bọc ở bọc ở bọc nhóm đòi mình miền khá chọn sẽ đai nâng vị lệ sợi dây trong phố cà bật bật bẹp nụ khi nhóm chế côn sợi ở bọc chun rong cru mùi rụng nhôm sôm là ao cả đặt tốt nâng sau là môn từ nâng ông rất là cam đại bản cả là trong buộc cả chú chấp tốt sau tương lai hỏi ao về từ nâng si khnề từ nâng chỉ vứt ở bờ chôn đồng cốt đại từ bản chôn chọc chọc độ dọc từ nông nghiệp ở bờ ở bậc nhôm nhôm sôm bạn đi sai mình ăn được rồi. Accorder le pardon. Đó bậc cô là lời đòi xa. Tại ca bắt đầu cả ăn được rồi. Chấm phu rút bậc cô là mình ăn nu. Này tê cô mi. Cứ. Accorder le pardon. Vì tại tôi tận năng tham. Mình miễn ông rất cảm là cả đang chấm phu bậc cô chân đồng rồi lời. Đầm bấy bắt đầu cả ăn ăn. Tô nu. Cứ tôi tại miền ca xa được tiếp chấm phu. การจะประพฤติอำเภอสหายยงขนองหอยเวียมันปะปอลดอรุกขยมหนึ่งยืนขยมแต่ออกยังทมเทงโดยเช่นเนี่ยการปะดอลการอัดเอาหนึ่งตุ๊กบันในทาวีจิกาอันนัดอโซปันตายตาบุกกลนาอาจอันนัดตะลุบุกกลมือรุกได้บานชอบยกน้ำพลอนยกชีวิตเนี่ยต้องออกเนี่ยอย่างฉลาด thật ta bộ côn nụ quạt bàn ăn nết ở sâu trong bộ sợi mùi rút côn côn chẳng lại nâng bộ rõ đại quạt bàn bàn đa ở miền cà slap tờ lơ bộ rõ rụ nụ nông nghiêm ở bộ rõ bọc nhóm nhóm xôm bạc đề xét mình thơ vơ cà xâm đánh chênh nơi cà ăn nết ở sâu chẳng lại xôm bay bằng tích tòa đề xò nhóm xôm ai dịch tệ thuộc mà cả ở rộng ai bàn trầm trở ní cư chìa cả bình chóp lịch khách ở rộng bọc không mùi trầy rộng bọc nhóm lộ quả thiên nữ bên nịch nhóm xôm thay ngay nông niêm bọn bọn thay rộng bọc nhóm không mùi trầy rộng bọc nhóm hồi nâng bọn ôm chàng lại đại quạt nơi rô riêng miền chỉ vật nhóm mình tiêm tia xâm nong thạc vi ca nâng xâm nong xong phê rẽ nà mùi nụ tê nhóm còn trong tài đừng
tha ta việc pất chi miên ở cả làng trong cầm long về chấm nôn cang sập ngày c'est la raison pour laquelle hay ta vi miên ở vai cả làng chấm pu chấm lõi sa rập hiệp 50 tầm pò nô ni hay chi mu la hết đại khi nhom ban trong tang luôn chưa đam mà đằng rót bảo vệ ni nơi ngày ni chi cáp bận nà je demande une réparation morale ca mok neu chompu mok talaka ni keu khnyom tiem ti neu somnong khang pleu salathwa était au courant de mon calvaire mok rup dai chea phareya robas khnyom kot ban dang ampi tok saok a me réveiller robas khnyom neu knong chieng 1000 thngai ni chiêng 10000 ថ្ងៃ នេះ ដែល ខ្ញុំ ភ្ញាក់ ឡើង នៅ ពេល យប់ ហើយ ស្រែក រហោ ហើយ ខ្ញុំ មិន អាច បង្ហាញ ការ ឈឺ ចាប់ របស់ ខ្ញុំ ក្រៅ ពី អ្វី ដែល ខ្ញុំ បាន ធ្វើ ដូច្នោះ លោក លោក ស្រី ចក្រម លោក ប្រធាន ជា ទី គោរព La pudeur et de rigueur ដោយ ប្រជា ជន កម្ពុជា Chacun intériorise ses sentiments ភាព slot boat L'effort que j'ai fait aujourd'hui était énorme et nécessaire. Et c'est pour moi, à travers ce voyage, d'obtenir une certaine réparation. Je suis aujourd'hui accusé d'abord de l'accusé. Mais aussi la communauté internationale tout entière. Hay nang sahakum antrachiet tang oh. De ce que j'ai pu vivre hier. Ampi phiep ku ai phai khlaich da khnyom ban chlong kat. Vie doy te nang kruosa roap puan neak tiet da chop khum neu chom 21. ខ្ញុំ បាន ទៅ លេង ស 21 លើក ទី 1 នៅ ក្នុង ឆ្នាំ 1992 L'horreur absolue. J'étais glacé. ភាព តក់ ស្លុត និង ភ័យ ខ្លាច វា កើត មាន ឡើង ចំពោះ ខ្ញុំ. J'ai regardé dehors. នៅ ពេល មួយ នោះ នៅ ក្នុង បន្ទប់ ខ្ញុំ បាន មើល un ciel bleu. Des moineaux qui chantaient. ខ្ញុំ មើល ចេញ ទៅ ក្រៅ មើល ផ្ទៃ មេឃ ពណ៌ ខៀវ. ហើយ មាន ត្រជាកម្ម កំពុង តែ ហោះ ហើរ ច្រៀង លើ វាហា. Et on était dans un îlot de barbarie, dans un océan de douceur. Comment un tel massacre. ហើយ យើង កំពុង នៅ លើ កោះ ដ៏ សាហាវ មួយ ដែល នៅ ដាច់ ពី គេ. តា តា loin des yeux et ignoré. សាហាវ យង ខ្នង នឹង ការ សម្លាប់ រង គៀល អាច កើត ឡើង យ៉ាង មិន ទៅ លើ កោះ នេះ. Sans défense. Vì nơi ngay, có đại nơi ngay đạch đi kế, đại vì bằng có cả rong cru, tại đó chôn rong cru, mình ai xong hai ở kế chuối bán, hồi cứ cả xong lắp đòi chôn đại cái miền ảnh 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 sổ. Nơi ngay nơi hồi, đại cái nhóm nì dây ông trong bàn sạch cho hồ dùng, nơi phiệp ạ dụt kẻ thù, hẹt ở vầy bàn chia sẽ hạc cùng ông trả chuyện. Ban bằng plek dương tàng srong tục ở dương nơi sọc sau. Hết ở vây ban chia sẻ hạc cung on trả chiệt tàng o. Mình ban chư. Pi đồng bồ thả. Vì miền ca bắt đầu trong lối xa ra phiếp rùi cho hời. Hết ở vây ban chia sẻ hạc cung on trả chiệt. Mình ăn vật sức cho on trả cung. Trong niềm đam mê đằng rốt bảo vệ này đã khi nhóm nơi trong phố mục nơi bên này rốt bảo thiến. Khi nhóm chóng đăng thả ta việc bất chế miền ở vầy cả làng nơi khi nông chân chàng mình tì xo mặc bề mùi. Cả trong nông trong rèn này bàn bóng phư chia trong kiêng mùi xâm rạp nhóm. Hồi nơi bên này cứ dương bàn bất chế đăng ông bì thiết bức đá nơi ở vầy đại bàn cả làng. Hai khi nhóm miền ca kích từ lưu chia ra là ạ rục bê từ lưu bần tục cùng kèng ô bà có nọc khen niên đầm bò khi nhóm bàn khơi rục thọt bụt thái đầm bò xem xếng
En assistant et en suivant ce procès, je voulais essayer de vivre ce qu'il a vécu, de partager. Đã luôn nhầm chlong cắt nơi bọt bị sao đại bộ nó bọt nhầm bàn sư phụ tiền nụ. Đàm bây ở đâng ngầm phì cả chư chạp tốc sọc tiền lại đại quạt bàn rộng cổ. Cả đại quạt thọc à rộng. Nhầm chong kích nâng bà mà lờ. Ngầm phì cả chư chạp. Rồi bọt bọc cùl mà nè đại quạt tổ tù rộng cổ. Nơi bê đại quạt trở bàn kê vi đồng. Nơi bê đại quạt trọ tương lai trở bàn đỏ chênh. Hồi nơi bê đại bọc cùl mà nè quạt trở bàn kê chọ nâng xài phương. Hồi nơi bê đại dương chọc nọc nhìn. Nơi cực rốc vị nhật tỷ nơi nông chi vật rồi bỏ dương nơi nông bật tế Campuchia. Je pense à mon frère et très malheureux. Nhưng ta anh ta kích ông bì bọn rồi bọc nhầm. Qui n'avait rien pour se couvrir et qui grelottait de froid. Quand j'étais au Cambodge, je ne faisais rien par les moustiques. Je pense à mon frère et à ses malheureux qui étaient attaqués et piqués. Ông bị chôn trọc khung đại trợ bàn mục khám hỏi mình ai vừa cả to tăng nên bọc cả mà vậy chẳng ổ. Kịch ông bị rương ra chẳng lại đại bộ quát lọc bàn rong khổ nụ. Hình nhóm hỏi có kịch ông bị trong vạn rừng đông này cả thua tư rừng nạc cầm. Cả các miền ảnh nàm mày nâng cả viên tập. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Un travail de déshumanisation total. Monsieur le Président, je crois que vous n'avez plus de l'autre. Je crois que vous n'avez plus de l'autre. Je crois que vous n'avez plus de l'autre. Mais je m'aperçois que j'en ai encore. Je pense encore à mon frère pendant ces 97 jours de souffrance. Il a dû aussi penser à cette personne. Car je suis capable de faire des choses pour devenir. Je suis capable de faire des choses pour devenir. Je suis capable de faire des choses pour devenir. Je suis capable de Tha ta bộ kê bất chế bàn hộp chọc cực kron bò rì bò đà rư tê. Tha ta cực quân con cháu rô bọc quật tờ tu rong cổ đà rư tê. Đói xa tài nơ bê đại bòng rô bọc nhầm trở bàn kê chạp lùa nô. Quật bàn xu hộp ôn trầy rô bọc quật. Ôi thơ ca thai đã xa. Côn rô bọc quật nô hào chiếp. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Muốn bê đại xua xùm nuôn, mùi chùm nuôn. Rồi miền xùm nuôn, bí đại kiểm trọng xua, muốn bê lòng xua. Nhưng mình ai cần tay nào bê nít khi nhóm xùm riêng rộm. Ông bê xài chỉ vứt đôi dòng khẹp đại bàn cát lá. Nơi bê đại khu nhóm tổ lọc mọc bà tế Campuchia được tìm mùi cho năm 1942 nơi là nghiêch mùi nụ. Miên sật trầy khmê mùi rụt. Đại quát miên là đập hiệp ai khá bà lần. Hai khu nhóm bà nhìn dây cho các sật trầy khmê nụ ông bì bong rồi bà khu nhóm. Hồi quật. Et nous, les Cambodgiens, có bàn thơ ca khắp lưng nâng tẹt tông cho mùi bong rồi bọc nhóm hồi nông nghiêm bật tế bật tế chôn Campuchia dân chưa tờ lờ áp bây chùm nửa bạp nê bần tác nhóm mần ai bần dô thả ta nhóm chưa dàng mạch nửa tế sật trây khmê nụ quật bàn bạc nhóm thả cứ sật trây nụ quật cầm bông tài nị dây chùm mùi nông bật lưng rồi bọc rồi bọc nhóm. Bọn khi nhóm bạp thả quạt miên ca tọc slot nâng miên ca kriêm kram khăn nông à rằm. Quạt tờ tu chư chắp dàn khôn khô. Quạt
chưa chắc nơi nông chỉ vật bỏ quạt nơi lơ bị phục lộ này. Hỏi quạt bất chế mình trong chạp cầm nạt làng bình nộp tề. Quạt ba này dây thà. Quạt bất chế mình cả thay khai. Et il disait qu'il s'est mis sous la protection de la bonze. La voyant, enfin la jeune femme, m'a dit le nom de cette pagode. J'étais complètement bouleversé. Et ce que j'ai entendu ce soir-là restera jamais gravé dans ma mémoire. Le lendemain, je me suis rendu à cette pagode. Alors je dis que maintenant, à chaque fois que je rentrerai dans une pagode, je regarderai le plafond, parce qu'il n'y a peut-être pas que le père qui s'est réfugié, pour ne plus se réincarner. Mình men tại chia bộ cung mười lúc đại quạt từ sông Chô nơi cầm vọt nội tề hỏi quạt bạn để sai mình chập cầm na tại mình nhẹ tề cứ quạt bài chia từ sông thưa cả hỏi từ sông ở từ phốt cà pìa còn hỏi mua được bao nhiêu quạt nơi bên ấy cứ miền tây của nơi bên đại cô nội tề sốt chân máu dương từ ngọc nia nâng từ vọt lên từ lên vọt nổ hai nâng còn hai quạt nơi chạy rồi bỏ quạt đại chạp cầm nạt nhằm chẳng xua xâm nua từ căn chân chọc chào lục vật thiền xâm nua tìm mùi sur la liste des prisonniers de S21 chấm phua bằng chi rồi bỏ nhạc tổ nơi mình tì xò mà phê mùi nơi cầm lòng chân nằm mà bọn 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 rồi chất sập pram nâng chân nằm mà bọn bọn rồi chất sập pram buồn ai cái xa y ở anh Son son 671 ថ្ងៃ 13 កុម្ភៈឆ្នាំ 1976 ប៉ុន្តែនៅក្នុងចំណោមសារភាពរបស់បងខ្ញុំ គឺ មាន កំណត់ សម្គាល់ អំពី ប្រវត្តិ រូប របស់ បង ខ្ញុំ គឺ បាន លើក ឡើង ថា ជា សមាជិក របស់ CER គឺ ចុះ នៅ ថ្ងៃ ទី 23 មករា ឆ្នាំ 1976 ai cái sao đại miền lệ E O N Son Son ចំពោះថ្ងៃដើមចូលនឹងថ្ងៃក្រោយមកថាតើថ្ងៃមួយណាដែលយើងថាជាថ្ងៃពិតប្រកបហើយតើជនជាប់ចោតអាចពន្យល់អំពីភាពខុសគ្នារវាងថ្ងៃទាំងពីរដែលចុះនៅក្នុងនោះយ៉ាងម៉េចពីមុននោះ បាន ឆ្លើយ សំណួរ បែបនេះ ហើយ បាន បញ្ជាក់ ថា អ្នក ទោស ទាំង ឡាយ ត្រូវ បាន ទទួល រង ទរណ កម្ម មុន ពេល ផ្ដល់ សេចក្តី សារភាព ប៉ុន្តែ ពេល ខ្ញុំ អាន ចម្លើយ សារភាព បង របស់ ខ្ញុំ ការ សរសេរ ផ្ទាល់ ដៃ របស់ គាត់ នោះ មាន ន័យ ច្បាស់ លាស់ ណាស់ ហើយ គឺ ច្បាស់ ច្បាស់ ហើយ ដែល ខ្ញុំ នឹង មិន ជឿ ជាក់ ថា
គាត់អាចនឹងមានលទ្ធភាពសរសេរបែបនេះបានទេដោយមិនមានអំពើទុច្ចរិតកម្មនោះតើជនជាប់ចោតមានសេចក្តីពន្យល់អ្វីដែរទេតកតងទៅនឹងសេចក្តីសង្កេតរបស់ខ្ញុំនេះសូមអរគុណលោកប្រធានអង្គជំរះទទួលយកនៅសំណួររបស់ម្ដងរដ្ឋប្រនីហើយសូមទេនៅសំណួរនេះទៅជនចាប់ចោតដើម្បីអាចឆ្លើយតបទៅនឹងសំណួរដែលដើមម្ដងរដ្ឋប្រនីបានសួរហើយដោយឆ្លើយចំនួនទី1មុនហើយបន្តមកឆ្លើយចំនួនទី2ហើយក្នុងករណីជនចាប់ចោតស្ដាប់ទៅមានការច្បាស់លាស់នៅចំនួនណាមួយគឺអាចសុំសួរបញ្ជាក់ឡើងវិញដើម្បីឲ្យដើមរណនីបញ្ជាក់លើចំនួនរបស់ខ្លួនប៉ុន្តែប្រហែលជាមិនពិបាកទេសូមអញ្ជើញខ្ញុំរៀបប្រសាលោកប្រធានបើសិនជាខ្ញុំសួរទៅប៉ារីវិញណាខ្ញុំចង់សួរលោកកំសួននៅនេះពីរឿងគាត់និយាយមិនខ្ញុំកត់ដូចថាគាត់ចូលទៅដល់ស21ខែកុម្ភៈហើយស្រាប់តែដល់គាត់និយាយថាសេចក្តីសារភាពនៅខែមករាទៅវិញដូច្នេះខ្ញុំអត់ទាន់បានឃើញថ្ងៃមិញនេះអត់មានការបកប្រែទៅជាភាសាបរទេសសូមគោរពលោកប្រធានMonsieur le Président, nous ne vous entendons pas à Paris.
suis restée bouleversée. C'était parfait. C'est encore mieux que la dernière version. Ça va vous. Et la prochaine sera encore mieux. C'est bizarre parce que le président a eu toute la traduction et donc c'est bien.
Capitaine, j'avais pris pour moi. Mais là, le problème, c'est qu'il y, y a clairement des choses qui ne sont pas, parce qu'ils auraient dit au fond de suspension. Enfin, yeah. Tu l'as dit, ouais, mais peut-être pas remarqué, parce que... Chuyện tập cháu trong xua bệnh trẻ từ khang đang mà đang rọt vào bình ní ở bàn chậm bá ông pí ca là bỏ địch hết này ca châu đo so mà phây mùi rồi bỏ u vần đi chỉ chân đồng cửa hay nâng thằng ngày đài xua chậm lời chân đồng cửa đại ban thưa nơi mình thì sò một hơi muối chân mình tí chơi mình thì bị cà pía tại miền bắc hai tới. Oui, Monsieur le Président, la partie civile a fait état d'une confession sur laquelle apparaîtrait la date du 23 janvier 1976. Serait-il possible, s'il vous plaît, Monsieur le Président, que le document qui est mentionné soit porté à l'écrit, et notamment la page de ce document sur laquelle apparaît la date du 1973. Monsieur le Président, je veux montrer ce document. Ai cả xa đài chập khuôn mùa u vận đi châu một căn mình tì so một hơi mùi tớ nơi thằng ngày khai cho nằm ná hơi miền lệ y o ấn rư có lệ sở nông rương bọn man sẽ bạc lò thì bí cứ xong mình chạy bọn thêm tiết ông bí thằng ngày rồi có con bọn chết này cá xua chồng lời rồi có chồng lời xa đập hiếp đại thư chồng bùa chồng mùa u bình đi nơi bình ti so một hơi mùi là bây ở bàn chế bạc. Oui, Monsieur le Président. Donc, sur la liste officielle. Dame d'un rat veni, bad l'opportun, tête tant de l'imbenchi, un etto. No saw, pay moui, pomme rochette sa pramnung, rehôte madame pomme rochette sa pramnung.
Lịch ai cơ xa y a ấn xôn xôn. 671. 6639. Concernant la notice biographique. Et là, on est fait pour ដែលចុះកាលបរិច្ឆេទខែមករាឆ្នាំ 2022 បង្ហាញនៅឯកសារចំនួន 2 ឯកសារដែលមានលេខ EON ជាភាសាខ្មែរ 00171639 នៅលើកញ្ចក់អេក្រង់ទូរទស្សន៍ Khơi ngay phải không? Nè ok. Vì ai
មន្ត្រីតុលាការដកឯកសារនេះចេញហើយដាក់ឯកសារមួយទៀតឯកសារចម្លើយសារភាពលេខ EN 00274282ថ្ងៃខាងក្រោមថ្ងៃបរិច្ឆេទនៃការសួរចម្លើយមីស្ទ័រលោកប្រធានពីជតាយលោកប្រធានសូមខ្ញុំសូមអនុញ្ញាតបន្តរងចាំបន្តិចដើម្បីឲ្យជំរាបចោតពិនិត្យនៅឯកសារនេះអំពីកាលប្រវត្តិការប្រឆេទនៃថ្ងៃចម្លើយសារភាពរបស់ជនរងគ្រោះដើម្បីឆ្លើយតបទៅនឹងសំណួរដែលលោកបានសួរបងវល់រហូតដល់កាលប្រវត្តិនៃការចុះការប្រឆេទថ្ងៃសួរចម្លើយមីស្ទ័រលោកប្រធានលេខជីអូក្រាហ្វីសូមគោរពលោកប្រធានកំណត់ហេតុមួយគឺការចម្លើយសារភាពចុះថ្ងៃទី23/1976នោះគឺការបរិច្ឆេទនៅចុងបញ្ចប់នៃទំព័រខ្ញុំបានឃើញអូទំព័រទៅផុតទៅហើយប៉ុន្តែទួលេខនោះខ្ញុំពិនិត្យឃើញថាដូច្នេះខ្ញុំសូមអនុញ្ញាតថាយើងបង្ហាញឯកសារដែលបកជាភាសាបារាំងវិញនៅក្នុងឧបសម្ព័ន្ធ1លេខ ERN 00 274 271 241. Je vous remercie monsieur le président.សូមអរគុណលោកប្រធានមន្ត្រីតុលាការបង្ហាញឯកសារជាភាសាបារាំងដែលមានលេខ UN 00274241
ពលទៅទំព័រចុងក្រោយដើម្បីបានឃើញនៅការបរិឆេទនៃសំណាក់កំណត់ហេតុជនចាប់ចោតមុននឹងឆ្លើយតើលោកមានការឆ្ងល់អ្វីទៀតចង់ដឹងអំពីបញ្ហាអ្វីទៀតទេដើម្បីឆ្លើយនឹងសំណួរនេះឬក៏លោកទាមទារថាឲ្យបង្ហាញនៅឯកសារដែលជាចម្លើយសារភាពជាភាសាខ្មែរពលនេះបានឃើញហើយលោកបានឃើញហើយគឺថ្ងៃទី23ខែមករាឆ្នាំ76នេះជាភាសាបារាំងដែលមានការបកប្រែចេញពីភាសាខ្មែរសូមគោរពលោកប្រធានមុនដំបូងខ្ញុំគិតថាខ្ញុំស្ដាប់មិនទាន់ខ្ញុំគាត់នេះត្រឹមត្រូវហើយដូច្នេះខ្ញុំសូមបញ្ជាក់ថាថ្ងៃចូលមកដល់គឺចូលមកដល់ក្នុងខែកុម្ភៈហើយស្រាប់តែចម្លើយសារភាពចម្លើយសារភាពនៅខែមករាទៅវិញដូច្នេះវាបញ្ច្រាស់រឿងនេះហើយដែលខ្ញុំតែងតែបញ្ជាក់ថាបញ្ជីស21ថ្ងៃចូលអត់ច្បាស់ទេបានជាខ្ញុំនិយាយដូច្នេះព្រោះមង្កលដែរយកខ្ញុំទៅបង្ហាញនៅទួលស្លែងនោះលោកចៅក្រមស៊ើបអង្កេតម៉ាសេលលឺម៉ងលោកសួរមិទ្ធីគាត់ថាហេអានឹងអ្នកសំខាន់ខ្លះគេទុកនៅគុកពិសេសនោះគេអត់ប្រាប់មកខ្ញុំទេទាំងឈ្មោះទាំងថ្ងៃចូលដូច្នេះថ្ងៃក្រោយមកបានខ្ញុំដឹងយ៉ាងនេះហើយបានបានជាខ្ញុំទៅសេនៅក្នុងសេចក្តីសន្និដ្ឋានមួយជូនអ្នកស្រីភឹងគុតសុនធរីថាបញ្ជីស21ថ្ងៃខែអត់ច្បាស់ទេនេះបញ្ជាក់ម្ដងទៀតថាថ្ងៃខែចូលអត់ច្បាស់ទេដោយឡែកករណីលោកអ៊ុំវណ្ឌីខ្ញុំសូមបញ្ជាក់ថាថ្ងៃខែដែលគាត់សារភាពច្បាស់ជាងគ្រាន់តែជាខ្មែរយើងបោះពុំបណ្ឌិតឯចំណែកជាប្រាំងគឺយើងបោះពំដិតថ្ងៃ23ខែមករា1976នេះសំណួរទី1ដែលលោកសាវរិតលោកសួរខ្ញុំខ្ញុំសូមឆ្លើយបញ្ជាក់អញ្ចឹងថាថ្ងៃខែចូលមិនច្បាស់ទេបើថ្ងៃខែសារភាពច្បាស់ជាងទី2លោកសួរខ្ញុំថាខ្ញុំនិយាយថាកាលណាជនរងគ្រោះចូលទៅដល់មន្ទីរស21ត្រូវតែធ្វើទីរណកម្មខ្ញុំនិយាយថារឿងនេះទារុណកម្មជៀសមិនរួចដែលខ្ញុំហ៊ានធានាអះអាងជូនតុលាការតែម្នាក់ទេដែលខ្ញុំសួរផ្ទាល់គឺខុយឈូនអត់មានធ្វើទារុណកម្មទេដូច្នេះបើករណីលោកបណ្ឌីដែលលោកសៅរិទ្ធលោកឃើញថាអសននៅស្អាតចេះសួរឲ្យឃើញថាប្អូនលោកអស់បងលោកមិនត្រូវធ្វើទារុណកម្មទេខ្ញុំជឿថាប្រហែលជាការសង្កេតនេះត្រឹមត្រូវព្រោះវាមិនមែនគ្រប់តែគ្នាទេនេះខ្ញុំសូមបញ្ជាក់ជូនលោកប្រធានប៉ុណ្ណេះដោយគោរពយ៉ាងម៉េចទៅលោកអ៊ូសៅរិតតើលោកស្ដាប់បានទេនៅចម្លើយតបរបស់ជនចាប់ចោតទៅនឹងសំណួររបស់លោក
Monsieur le Président, ដំណឹងរដ្ឋវិនិច្ឆ័យសូមគ្រប់លោកប្រធានខ្ញុំសូមឲ្យប្រកាសថាខ្ញុំចង់ឲ្យដឹងថាតើខ្ញុំយល់ចម្លើយរបស់ជនជាប់ចោតច្បាស់ដែលឲ្យបានច្បាស់ថាតើលោកចង់បញ្ជាក់ថាបងរបស់ខ្ញុំមិនត្រូវបានគេធ្វើទារុណកម្មនោះឬមែនទេសូមជនជាប់ចោតឆ្លើយបញ្ជាក់ម្ដងទៀតនៅសំណួរទី2ដើម្បីឲ្យដើមមនរដ្ឋមន្ត្រីបានច្បាស់អំពីចម្លើយរបស់លោកលោកប្រធានជាទីគោរពខ្ញុំពិបាកនឹងជម្រាបណាស់បើខ្ញុំធានាជូនបើខ្ញុំធានាជូនលោកសាវរថាស21អត់បានធ្វើទរណកម្មលោកវិនឌីវាហាក់ដូចជាខ្ញុំឆក់ឱកាសសម្រាប់ទៅដោះខ្លួនមានន័យថាខ្ញុំឆក់ឱកាសនេះសម្រាប់ដោះខ្លួនឲ្យរួចពីទោសទណ្ឌដែលដាក់បណ្ដឹងរដ្ឋបាលវិនិច្ឆ័យលោកចោតខ្ញុំដូច្នេះដោយខ្ញុំមិនជាប់ចាក់ស្ដែងក្នុងបញ្ហាច្បាស់លាស់នេះមួយបែបនេះខ្ញុំសូមបញ្ជាក់ថាជាគោលការណ៍ទារុណកម្មធ្វើតែកាលណាជៀសមិនរួចឯចំណែកអ្នកសួរក៏ផ្លែកគ្នាដែរអ្នកខ្លះឆាប់ញាក់ទៅរដ្ឋទិរណកម្មអ្នកខ្លះគេមានពិសោធន៍គេមិនងាយធ្វើទិរណកម្មទេដូច្នេះខ្ញុំសូមគោរពលោកដែលមិនដឹងថាខ្ញុំមិនធានាឲ្យលោកសប្បាយចិត្តទៅទេខ្ញុំសូមនិយាយដល់រៀបសារប៉ុណ្ណេះថាអាចធ្វើតិចឬក៏អត់មែនក៏មិនដឹងទេសូមជម្រាបប្រសាលោកប្រធានប៉ុណ្ណេះវិញនេះដើម្បីមានឱកាសក្នុងការតាំងសំណួរបន្ថែមបញ្ជាក់បន្ថែមចំពោះកូនក្តីរបស់លោកដើម្បីប្រយោជន៍នៃការប្តឹងទាមទាររបស់គាត់ប្រសិនបើលោកមានសំណួរសូមអញ្ជើញលោកមេធាវីហុងកំសួនសូមអរគុណលោកប្រធានសួស្តីលោកអ៊ូសាវរិទ្ធខ្ញុំនឹងសួរសំណួរខ្លះបន្ថែមជូនទៅលោកដើម្បីឆ្លើយបំភ្លឺដល់អង្គសវនកម្មនេះពេលនេះសូមជម្រាបសួរលោកមេធាវីខ្ញុំត្រៀមចាំស្ដាប់បាទសូមអរគុណហើយក៏សូមអរគុណកញ្ញាសូមអរគុណ
នឹងសូមអរគុណដល់កញ្ញាជេសីកាដែលបានជួយសម្របសម្រួលនៅក្នុងការធ្វើសកម្មភាពឆ្លងកាត់នេះសម្រួលខ្ញុំសួរទៅលោកតតិនជាមួយនឹងលោកអ៊ូវិនឌីដដែលអម្បាញ់មិញលោកច្បាស់ហើយអំពីលោកកង្កាជីវហើយដូចបានជម្រាបលោកថាពេលវេលានៃការចូលទៅក្នុងមន្ទីរស-21មិនច្បាស់ទេដោយសារឯកសារសរសេរវាខុសគ្នាអំពីការសួរចម្លើយខ្ញុំសូមសួរលោកថាលោកបានជ្រាបទេថាមុនពេលបញ្ជូនមានន័យថាមុនពេលអង្គការពួកខ្មែរក្រហមបញ្ជូនលោកអ៊ូវិនឌីមកដល់មន្ទីរស-21នៅក្នុងឯកសារលេខ ERN00272488ឬឯកសារលេខ E2/31.4 ជាភាសាខ្មែរបានសរសេរនៅចុងក្រោយនៃទំព័រនេះថានៅថ្ងៃទី25ខែ10ក្នុងនេះមានន័យថាខែ10ហ្នឹងគឺយោងពីវគ្គ11ពីលើមកនៃឆ្នាំ1975អញ្ចឹងថ្ងៃ25ខែ10ឆ្នាំ1975គណៈសង្កាត់បានខាត់ខ្លួនយើងខ្ញុំទាំងអស់គ្នាបញ្ជូនទៅមន្ទីរស្រុកហើយក្នុងនេះមានន័យថាអង្គការនឹងចាប់មនុស្សជាង10នាក់តំណាងគ្នានៅលោកអ៊ូវិនឌីតើលោកបានដឹងថាក្នុងចំណោមលោកអ៊ូវិនឌីតើប្អូនបង្កើតឬបងបង្កើតឬសាច់ថ្លៃជាមួយគ្នានឹងត្រូវបានចាប់បញ្ជូនមកស-21ដែរឬទេលោកដឹងដែរឬទេOui, maître, ចម្លើយបាទពិតហើយលោកមេធាវីបងរបស់ខ្ញុំបានស្ថិតនៅក្នុងក្រុមនោះឯងដូចជាមានលោករ៉ាងស៊ីពីព្រោះថាក្រុមគ្រួសាររបស់យើងស្គាល់គ្នាយើងជាអ្នកជិតខាងនឹងគ្នាហើយតាមពិតគេបានចាប់ពួកគាត់នោះក្នុងរយៈពេលខុសគ្នាតែ2-3ខែប៉ុណ្ណោះទេជូឡុងរ៉ាងស៊ីក៏នៅក្នុងនឹងមស៊ីស៊ុនកាសែតលីគឹមម៉ារីលោកស៊ុនកាសែតបងរបស់ខ្ញុំហើយនឹងមនុស្សមួយចំនួនទៀតសូមអរគុណលោកសូមអរគុណលោកអ៊ូសាវរិតនិងកញ្ញាជេសីកាហ្វីណែលលោកអ៊ូសាវរិតការចាប់ខ្លួនលោកអ៊ូវិនឌីនិងបងប្អូនរបស់លោកក្នុងការរៀបរាប់អំបញ្ញនេះលោកបានជ្រាបទេថាការធ្វើទារុណកម្មលើកទី1មានន័យថាកាលដែលអង្គការខ្មែរក្រហមចាប់ថ្ងៃទី25ខែ10 1975នោះមុនបញ្ជូនមកស-21តើត្រូវបានធ្វើទារុណកម្មពីពេលនោះមកដែរឬទេJe ne peux vous répondre, je ne sais pas ce qui s'est passé. ខ្ញុំមិនអាចឆ្លើយលោកបានទេខ្ញុំមិនដឹងថាមានអ្វីកើតឡើងមុនថ្ងៃទី13កុម្ភៈឆ្នាំ1976នោះបានទេបាទសូមអរគុណសំណួរចុងក្រោយគឺខ្ញុំសួរតេតិនជាមួយនឹងភាពឈឺចាប់
ដែលលោកបានជម្រាបអង្គសវនាការថាជាង30ឆ្នាំឬជាង10000ថ្ងៃដែលលោកបានជម្រាបអំបញ្ញមិញនោះចំពោះខ្លួនលោកផ្ទាល់គឺលោកអ៊ូសាវរិទ្ធចំពោះភរិយារបស់លោកអ៊ូវិនឌីនិងចំពោះកូនកូនរបស់លោកអ៊ូវិនឌីក៏ដូចជាក្រុមគ្រួសារលោកតើភាពឈឺចាប់ឬក៏ភាពចង់បានពីតុលាការមកវិញអំបញ្ញមិញខ្ញុំឮហើយថាមិនទៀមទាត់ទេសំណងក្រៅអំពីការទៀមទាឲ្យរកយុត្តិធម៌ឬរកការពិតជូនអ្នកដែលស្លាប់នេះតើលោកទទួលបានទេការទទួលសារភាពរបស់ជនជាប់ចោតកង្កេចអ៊ីវហៅដូចសុំធ្វើការអភ័យទោសនេះបាទសូមអរគុណចំឡាយពាក់ព័ន្ធនឹងការសោកស្ដាយឬក៏វិបដិសារីហើយនឹងការសុំអភ័យទោសរបស់ជនជាប់ចោតក្នុងនាមក្រុមគ្រួសារខ្ញុំទាំងមូលខ្ញុំសូមបញ្ជាក់ថាយើងនឹងមិនអត់អន់លើកលែងទោសទេដោយហេតុថាការលើកលែងទោសគឺវាលើសពីអ្វីជាជំរុំមរណៈកាលនោះហើយថ្ងៃនេះអ្វីៗដែលស្ថិតនៅក្នុងជីវិតរបស់យើងគឺក្តីអស់សង្ឃឹមដូច្នេះចម្លើយគឺច្បាស់យើងនឹងមិនផ្ដល់ការអភ័យទោសអ្វីទាល់តែសោះពីក្រុមគ្រួសារយើងសូមអរគុណជាចុងក្រោយនេះខ្ញុំសូមសួរទៅលោកថារាល់ការសាកសួររបស់លោកប្រធាននិងអង្គសវនាការលោកនៅមានអ្វីដែលចង់សុំឲ្យលោកប្រធានសាកសួរឬចង់ឲ្យចង់បំភ្លឺអ្វីបន្ថែមទៀតទេចម្លើយយើងខ្ញុំមិនមានសំណួរអ្វីថែមទៀតទេសូមអរគុណលោកពូសាវរិទ្ធនិងកញ្ញាចេសីកាហ្វីណែលដែលបានចំណាយពេលវេលានិងឲ្យយើងខ្ញុំបានធ្វើការសាកសួរក៏ដូចជាលោកប្រធានផងដែរលោកប្រធានខ្ញុំបាទអស់ពាក្យសួរហើយបាទអរគុណបាទមន្ត្រីខាងសុទោះចាត់កែងបដូរនៅ DVD ហើយពេលរួចគឺរាយការណ៍ប្រាប់យើងដើម្បីយើងបន្តសកម្មភាព